៏ជាការបង្ហាញមួយដែលខ្ញុំប្រាប់ថាខ្ញុំការពារកិត្តិយសតំណាងចាចរបស់ខ្ញុំទាំងអស់ការជាតំណាងចាចរបស់ខ្ញុំមិនមែនមនុស្សថោកទាបលក់អីវ៉ាន់ថោកទាបទេណាតំណាងចាចរបស់ខ្ញុំគឺច្បាស់លាស់គេលក់អីវ៉ាន់មានស្តង់ដារបងណាម្ដងណានៅថៃអូនក្រុងថៃមកគិនហើយណា open shop ភ្នែកណា open shop ភ្នែកបងប្រដឹងថាបើថា open shop ភ្នែកអត់ចេះទេហើយភ្នែកមើលណាហើយភ្នែកមើលខ្ញុំវាអត់ចង់និយាយមើលដាក់កាមេរ៉ាក្រោយការ៉េឈប់អូអត់ច្បាស់ហេះណាបើណាមើលមើលអូនកូនកូនសៀទាំងអស់គ្នាកូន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 សៀទាំងអស់គ្នាមុននឹងនិយាយថាឲ្យខ្ញុំកូនកូនសៀទាំងអស់គ្នាហើយអ្នកដែលរស់ស៊ីមួយខ្ញុំក៏មិនបាច់ខ្លាចដែរណាអ្នករស់ស៊ីមួយខ្ញុំក៏មិនបាច់ខ្លាចដែរហើយក៏មិនចាំបាច់ធ្វើមុខជូរឬសម្រក់ទឹកភ្នែកពេលតែគេដៀលហើយកូនសៀទាំងអស់គ្នាកូនម៉ែនេះនេះគឺបោះម៉ែប្រធានក្រុមហ៊ុនអូនបច្ចុប្បន្នត្រាមែនត្រាខ្លាំងខ្លាំងមែនត្រាកូពីអូនត្រារៀនរដ្ឋាភិបាលពណ៌ក្រហមមើលឈប់ស៊ូមវាឲ្យច្បាស់បន្តិចមកណាស៊ូមឲ្យវាច្បាស់បន្តិចបើសម្លាញ់កូនស្រីនេះហើយហាត់តលេខានឹងត្រាអ្នកណាគេដែលធ្លាប់ធ្វើការជាមួយខ្វល់ពីធ្លាប់ធ្វើការអីដែលពាក់ព័ន្ធមួយក្រសួងអ្នកស្គាល់ហើយឈ្មោះនេះនេះឈ្មោះនេះម៉មប៊ុនហេងនេះម៉មមិនឲ្យប្រធានធំនៅប្រទេសខ្មែរយើងនេះមើលមើលកូនមើលសៀទាំងអស់គ្នាក៏ម្ដាយហើយមើលចាំមើលថាឈ្មោះខ្ញុំដាក់ចោះជានៅប្រទេសជាតិកម្ពុជានេះថាឈ្មោះស្អីណាហើយជាក្រុមហ៊ុនស្អីមើលហែកភ្នែកមើលណាហើយផ្ដៅមើលបើសម្លាញ់នេះអត់ដាក់ដាក់ខុសស្មេតិចងកនេះចោះក្រសួងត្រឹមត្រូវអូនណាណែណែចោះក្រសួងត្រឹមត្រូវមានាងអូនណាចោះក្រសួងត្រឹមត្រូវហែកភ្នែកមើលណាណែប៉ារិចនេះមានទាំងអស់មានទាំងអស់ស្អីក៏មានដែរគាត់ថាអត់ចង់បរិຫານអត់ដឹងថាបរិຫານធ្វើអីណាអត់ដឹងថាបរិຫານធ្វើស្អីបងលោកនៅប្រទេសថៃអូនបងដឹងពីប្រទេសថៃគ្រប់ទេសកលទូទាំងប្រព័ន្ធលោកឯកសារស្អីក៏មានដែរណាគាត់ថាអត់ចង់បរិຫານទេចោះក្រសួងពាណិជ្ជកម្មស្អីគេវិញ្ញាបនបត្រស្អីគេហ៎មានទាំងអស់គ្រាន់តែអត់ចង់និយាយទេអត់ចង់សញ្ញាទេតែគេច្រេញណាខ្លាចគេច្រេញចេញចេញអស់ប៉ៃលោកខ្លាចគេច្រេញហើយពួកយូយូអីកុំលមលមៃពេកហើយឈ្មោះដែលខ្ញុំបង្កើតមកមិនចេះដាក់ជាដាក់អូណាមិនមែនខ្ញុំធ្វើអីមួយខ្ញុំមិនធ្វើទៅភ្លើហីបងគេមិនទៅលោមូលទេមើលមើលហើយមកមុខឲ្យច្បាស់នៃមីណាគេណាហើយត្រាក្រហមនៅពីលើនឹងទៀតនេះមើលមុខឲ្យច្បាស់ជាពីណាគេនេះពីណាគេម៉ែកូនឯងកូនម៉ែចឹងកូនឯងក៏ខ្លាចនឹងតមាត់មួយពួកហ្នឹងនេះមីណាគេកូនឯងក៏ខ្លាចនឹងមាត់ពួកវាសັດប្រៃអស់ហ្នឹងកូនសម្លាញ់ណានេះមើលមុខណាគេនេះមុខម៉ែកូនមុខម៉ែនេះមុខដល់សែងកំប៉ោងប៉ោងនេះកូនឃើញទេនេះកូនអត់នេះដែលរកថាវាបានស្អីនេះបោះត្រាប្រីនេះដល់អស់ហើយណាអូខេអេវ៉ាន់មកខ្ញុំគឺស្របច្បាស់ទៅកុំចេះតែមាត់ឆ្កែពេកអូកុំលើកមួយវាទៀតអីតែជាប់គុកមួយមីតាណាអេវ៉ាន់ស្របច្បាស់មើលត្រាក្រហមបេប៊ីត្រាក្រហមមកមីតាហើយឯកសារនេះគឺបញ្ជាក់ថាខ្ញុំជាប្រធានក្រុមហ៊ុនខ្ញុំបានសុំសិទ្ធិបើកក្រុមហ៊ុននៅស្រុកខ្មែរស្របច្បាប់ណាស្របច្បាប់ How you understand Ten to standអើមើលណូវូបានញ៉ាំយ៉ាមិនអោខ្ញុំអត់ចង់ឲ្យខូចអារម្មណ៍របស់ខ្ញុំក្នុងការរស់ស៊ីបេប៊ីហើយដំណើរចាយទាំងអស់កូនកូនម៉ែសូមបេះដូងម្នាក់មួយកូនសៀតទាំងអស់គ្នាកូន3សៀសាធនៈ3ទីក្រុមថៃខ្មែរក្រេបឡើងនេះចូលថៃខ្មែរក្រេបឡើងនេះចូលកូនចូលម៉ែថ្ងៃនេះសុវ័យចិត្តណាស់បើម៉ែដោះស្រាយរឿងនឹងចេញមួយម៉ែក៏បាត់អូហូដំណើរចាយកូនកូនម៉ែសុំបេះដូងម្នាក់មួយកូនណាដាក់ឲ្យយូក៏មានកម្លាំងបែបភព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 ណាដាក់ឲ្យមានកម្លាំងលក់តតែកូនសូវកូនសូវអេវ៉ាន់មកយើងស្រោចច្បាប់កុំទៅចូលកុំទៅងល់មួយពួកមាត់ចាក់មាត់ព្រៀបកូនណា